លោកម្ចាស់ខ្ញុំបានខត់នាងដែរតែនាងមិនព្រមស្ដាប់បានលោកម្ចាស់ចង់បន្ទោសគួរបន្ទោសខ្ញុំម្ចាស់ខ្ញុំខំដើរតាមលោកម្ចាស់រាប់សិបឆ្នាំលោកម្ចាស់គួរតែគិតដល់ខ្ញុំខ្លះផងនាងក៏ដឹងដែរតាថាអូនកែសរគោលត្រូវជាអ្វីនឹងយើងតែពេលនេះលោកម្ចាស់មិនដូចនាងឯណាហើយធ្វើបែបនេះមិនខ្លាចមានកម្មពៀទេឈប់និយាយទោះបីជាមានឧបសគ្គយ៉ាងណាក៏យើងនៅតែត្រូវការអូនកែសរគោលជានិច្ចតើមានប្រយោជន៍អីដែលលោកម្ចាស់ធ្វើដូចនេះយើងស្អប់បំផុតអ្នកដែលមកប្រដៅយើងឆាប់ចេញទៅឯងនៅការពារអូនកែសរគោលពេលដែលនាងសួររកយើងឯងប្រាប់ថាយើងទៅស្រុកឆ្ងាយប្របានទៀនលោកស្រីលោកម្ចាស់ឯងត្រឡប់មកវិញហើយលោកម្ចាស់ក៏ដឹងថាយប់នេះក៏អត់ត្រឡប់មកវិញទេសូមលោកស្រីកុំចាំមើលផ្លូវគាត់អីឯងទៅវិញចុះបាទលោកស្រីអញ្ជើញមកទីខ្ញុំចាក់បបួលលោកស្រីទៅដើរលំហែកាយនៅខាងក្រៅដើម្បីផ្លាស់ប្ដូរបរិយាកាសខ្លះមកចាញ់យើងទៅតែលោកម្ចាស់គាត់ហាមមិនឲ្យលោកស្រីដើរចេញពីផ្ទះទីយើងជាអ្នកទទួលខុសត្រូវលោកស្រីបើមានរឿងអីកើតឡើងនោះពួកខ្ញុំច្បាស់ជាទទួលតនកម្មហើយមិនអីទេខ្ញុំចេះការពារខ្លួនហើយបើលោកម្ចាស់ពួកឯងធ្វើទរណកម្មនោះចាំខ្ញុំជួយនេះឯងលឺទេបាទលោកស្រីកុំឲ្យខាតពេលព្រោះយើងមានពេលតិចតួចណាស់មិនក៏យើងនិយាយដូចនេះយើងដើរតលភ្លឺក៏បានដែរមិនបានទេកែសោះគោលមិនបានទេលោកស្រីតែខ្ញុំចង់ចុះទៅក្រៅបាទយើងកែសរគោលក្រៃបងផ្ដាំថាយប់នេះបងអត់បានមកវិញទេដំបូងបងថាអត់មកមែនតែបងធ្វើការងារហើយក៏មកវិញអូនដឹងថាព្រោះអីទេព្រោះបងនឹកអូនលោកម្ចាស់ខ្ញុំលីសិនហើយអេឈប់សិនក្រៃនាងបបួលយើងដល់លំហែកាយនោះអីអូននេះទៅចុះចាំបងកំដរអូនលោកម្ចាស់មិនទិញដូរពីសាទេអូនរឿងអីអ
ចំណៃទីនេះពេលថ្ងៃមិនក៏មិនឃើញម្នាក់សោះចឹងអ្នកទាំងនោះគេងើបពីងងឹតទៅធ្វើស្រែចម្ការព្រោះអីដីស្រែចម្ការនៅឆ្ងាយដល់ពេលយប់ទៅពួកគេមកវិញចាំបងវិញបងជាអ្នកគ្រប់គ្រងគេបើយើងមិនមើលគេនោះមិនកើតអូនកុំឆ្ងល់អីដល់យើងបងមើលគេកំពុងធ្វើអីនេះអីណាបងមិនឃើញផងអូនប្រហែលជាងុយគេហើយបានចម្រើនភ្នែកចឹងអូនចូលទៅគេងទៅបងអូនមានកាយទៀតកែសកូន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 ពេលវេលាយើងទាំងពីរខិតជិតដល់ហើយកែសោះកូនបងស្រឡាញ់អូនតែយើងមិនអាចរស់រស់ជាមួយគ្នាបានទេលោកម្ចាស់ធ្វើអញ្ចឹងដូចជាធ្វើបាបនាងថែមទៀតយើងស្រឡាញ់តែអូនកែសោះកូនម្នាក់គត់មិនថាមានរឿងអ្វីកើតឡើងចំពោះមុខទេមិនយូរមិនឆាប់អាចកំបាំងនេះកែសោះកូននឹងបានដឹងហើយនាងនឹងស្អប់លោកម្ចាស់យើងមិនជឿថាអូនកែសកូលស្អប់យើងនោះទេខ្ញុំមិនហ៊ានសន្និដ្ឋានទេប៉ុន្តែការរស់នៅក្នុងភាពអាត់កំបាំងពោពេញទៅដោយការភ័យខ្លាចបែបនេះខ្ញុំខ្លាចតែនាងមិនអាចទ្រាំទ្របានខ្ញុំខ្លាចអីនឹងតែអញ្ចឹងកុំឲ្យខាតពី